Semoga bi Allah Subhanahu wa taala hai tu tu yo amal saleh របស់ yo tuah ni ni trong khai Ramadan dal aw prai ni. Bapak Islam teng lai ti rop an sika pernah ni trong chumnaum banda surah nei kompi Al-Quran min surah muay dal min lakana kom thein chi ke bomphot. Rasulullah sallallahu alaihi wasallam ba mjeak prab sahabat mneak ta tau nang surah Al-Fatiha. ហើយវាគឺជាសូរ៉ាដែលមានលក្ខណៈគំទេញបំផុតនៃគម្ពីរអល់កុរអាននៅក្នុងគម្ពីរអល់កុរអានអាយ៉ាតមានលក្ខណៈគំទេញជាងគេគឺអាយ៉ាតអល់កុរស៊ីចំណែកសូរ៉ាដែលមានលក្ខណៈគំទេញជាងគេនៅក្នុងគម្ពីរអល់កុរអានគឺសូរ៉ាអល់ហ្វាទីហាដូច្នេះគៀបគំទេញនៃសូរ៉ាអល់ហ្វាទីហានេះគេបានដាក់វាជារុកនមួយនៃបណ្ដារុកនសាឡាតដល់ការសាឡាតគឺមិនសះនោះទេប្រសិនបើគ្មានការសូត្រវានៅក្នុងហាឌីសមួយរស្លោះសល្លោះអ៊ីស្លាមបានប្រសាថាឡាសាឡាតាលីម៉ាលឡាំយ៉ាក្រាបិផាទីហាទីលគីតាបមានន័យថាសាឡាតមិនត្រឹមត្រូវនោះទេជាគួរបុគ្គលដែលគាត់មិនសូត្រនៅសូរ៉ាអល់ហ្វាទីហាហើយរសាភាពធំធេងរបស់វានេះដែរគេដាក់វាស្ថិតនៅលេខរៀងទី1នៃគម្ពីរអល់កុរអានវាជាសូរ៉ាដំបូងគេជាសូរ៉ាទី1នៃគម្ពីរអល់កុរអានហើយនៅក្នុងអាយ៉ាមួយទៀតរ៉ាស៊ូលឡោះសាឡាមបានប្រាប់ថាម៉ាអានសាឡាឡោះអ៊ឹសវ៉ាជលពីតូរ៉ាតវ៉ាឡាពីអិនជីលមិថាអ៊ុមមីលកុរអានអូកាម៉ាកាលមានន័យថាអល់ឡោះស៊ូហានតាឡាមិនបញ្ចុះសូរ៉ាណាមួយនៅក្នុងគម្ពីរតូរ៉ាតឬអិនជីលដែលមានលក្ខណៈធំធេងដូចជាសូរ៉ាអល់ហ្វាទីហានោះទេហើយដូច្នេះយើងត្រូវយកចិត្តទុកដាក់ចំពោះសូរ៉ាដែលមានលក្ខណៈធំធេងនេះយើងចាំបាច់ត្រូវចិត្តទុកដាក់ចំពោះសូរ៉ាដែលមានលក្ខណៈគំភីនេះនៅក្នុងចំណោមបណ្ដាហ្វៃដានៃសូរ៉ាអល់ហ្វាទីហាគេសូត្រវាដើម្បីជាបាលជំងឺផ្សេងៗជាក់ស្ដែងនៅសម័យកាលនប៊ីសាឡាឡោះអាឡៃសាឡាមសាវ៉ាត់មួយក្រុមគាត់ធ្វើដំណើរឆ្លងកាត់ភូមិមួយហើយគាត់សុំឲ្យអ្នកភូមិនោះទទួលពួកគាត់ក្នុងនាមជាភ្ញៀវប៉ុន្តែអ្នកភូមិនោះបដិសេធក្រោយមកមិនយូរប៉ុន្មានមេក៏សម្ព័ន្ធនៃភូមិនោះក៏ត្រូវសັດពឹសចាក់គាត់តិចគាត់អញ្ចឹងគាត់ក៏រកវិធីដើម្បីព្យាបាលហើយអស់លទ្ធភាពចុងក្រោយក៏មករកសាវ៉ាត់នប៊ីរ៉ាឌីយ៉ាឡោះអានហុំដើម្បីព្យាបាលពេលនោះមានសាវ៉ាត់ម្នាក់គាត់គឺអាប៊ូសអ៊ីដអល់ហ្វូបរីគាត់ថាគាត់ព្យាបាលឲ្យប៉ុន្តែក្នុងលក្ខខណ្ឌគាត់យកកម្រៃដោយសារអ្នកភូមិនោះគឺបដិសេធនៅក្នុងការទទួលភ្ញៀវហើយអ្នកស្រុកភូមិនោះក៏បានឯកភាពអញ្ចឹងគាត់ក៏ទៅព្យាបាលឲ្យមេក៏សម្ព័ន្ធនៅត្រូវសັດតិចនោះហើយគាត់សូត្រសូរ៉ាអល់ហ្វាទីហានេះឯងដើម្បីក្រុមស្ដោះនៅកន្លែងដែលសັດតិចនោះហើយក្រោយមកក្រោយពេលគាត់សូត្រសូរ៉ាអល់ហ្វាទីហាឲ្យក្រុមស្ដោះព្រាមនោះមេក៏សម្ព័ន្ធនោះក៏លែងមានការឈឺចាប់ដូចជាគ្មានអ្វីដែលខាត់ឡើយអញ្ចឹងគេក៏ផ្ដល់កម្រៃដល់គាត់ដែលនៅក្នុងស្រីរាជការខ្លះប្រាប់ថាសត្វប្រភេទចំនួន30ក្បាលសាវ៉ាត់ក៏ថាពួកយើងចែកគ្នាសត្វប្រភេទនេះបាទសាវ៉ាត់ម្នាក់ក៏បានប្រាប់ថាយើងមិនទាន់ចែកគ្នាបានទេលុះត្រាតែយើងយកវាទៅជួបរ៉ាស៊ូលឡោះចង់ដឹងថាតើការយកកម្រៃនេះត្រូវបានអនុញ្ញាតឬអត់ពេលដែលពួកគាត់ទៅជួបរ៉ាស៊ូលឡោះសាឡាសាឡាមរ៉ាស៊ូលឡោះសាឡាសាឡាមទទួលស្គាល់ជាមួយទៅវើដល់ពួកគាត់ធ្វើមានន័យថាការសូត្រសូរ៉ាអល់ហ្វាទីហាដើម្បីព្យាបាលនេះគឺជាប្រការស្របច្បាប់នៅក្នុងសាសនាឥស្លាមហើយរ៉ាស៊ូលឡោះអនុញ្ញាតឲ្យពួកគាត់ចែកប្រភេទនោះដោយរ៉ាស៊ូលឡោះសាឡាសាឡាមមានប្រសាសន៍ថាឲ្យទុកមួយចំណែកសម្រាប់គាត់មានន័យថារ៉ាស៊ូលឡោះសាឡាឡាមចង់ផ្ដល់ភាពរីករាយដល់សាហាបាត់ដោយគាត់រួមចំណែកក្នុងការទទួលប្រការនោះដើម្បីឲ្យបញ្ជាក់យ៉ាងច្បាស់ថាការទទួលកម្រៃពីប្រការនោះគឺជាប្រការដែលហាឡាលហើយដូច្នេះក្នុងនាមយើងជាអ្នកឥស្លាមសូរ៉ាអល់ហ្វាទីហាដែលយើងសូត្រនៅក្នុងសាឡាតយ៉ាងតិចបំផុតក៏17ដងនៅក្នុងមួយថ្ងៃអញ្ចឹងយើងចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាពិសេសជាមួយសូរ៉ាដែលមានលក្ខណៈផ្សេងផ្សេងនេះព្រោះយ៉ាងណាសូត្រវាឲ្យបានត្រឹមត្រូវព្រោះកាលណាធ្វើប្រហែសសាឡារបស់យើងគឺមិនត្រឹមត្រូវទេប្រសិនបើបុគ្គលម្នាក់ក៏សូត្រសូរ៉ាអល់ហ្វាទីហាមិនត្រឹមត្រូវធ្វើឲ្យប្រែប្រួលអត្តន័យដើមរបស់វាជាការសាឡារបស់គាត់មានបញ្ហាចឹងទី1អ្នកឥស្លាមទោះជាមានវ័យចំណាស់យ៉ាងណាក៏ដោយប្រសិនបើដឹងថាខ្លួនឯងសូត្រសូរ៉ាអល់ហ្វាទីហានេះមិនទាន់ត្រឹមត្រូវទេវ៉ាជីបលើគាត់ត្រូវតែសិក្សាស្វែងយល់ត្រូវតែរកអ្នកដែលបង្រៀនគាត់ដើម្បីឲ្យគាត់សូត្របានត្រឹមត្រូវព្រោះថាសាឡាតដែលជារុកនទី2នៃបណ្ដារុកនឥស្លាមទាំង5ប្រសិនបើ
بكل من أكو صلاة داوي صوت سورة الفاتحة من ترم تري جم يبقى فور الصلاة بقوات جم مترم كاك ما ينتي جم باي تري تا رين صوت في جنة أكا صوت في ملاك نا ترم تري هاي تي بي تري سكسا سوى يول في أتنائي ربا في بروتا سورة ني من وي جي ترم تاي فرم بي أيات جم ين صوت نكرم صلاة جيني رتنا إذا بأي كا صلاة ربا يمين كيب كسو لأو بسا كي يكو بأي دن في أتنائي ربا في chúng có bay xuất xa xoay nhau bị ở tận đây rồi vì ai ban trầm trồ là mấy chiếc chùm nuôi đã dưỡng ai miên khiếp khổ số ở nơi khăn ông xa la rồi bà hiền